សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ e news ពីបណ្ដាញទូរទស្សន៍ចាព័ត៌មាន BTV ដែលជម្រាបជូនដល់នាងខ្ញុំអេលីសាដែលសូមឲ្យដល់ទស្សនិកជននាងខ្ញុំនឹងជម្រាបជូននៅរឿងរ៉ាវតាក់ទងទៅនឹងសិល្បករសិល្បករនីអ្វីដែលពិសេសក៏យើងមាននៅការជម្រាបជូនចានៅបទចម្រៀងដែលជាប់ចំណាត់ថ្នាក់នៅក្នុងតារាង music billboard ផងដែរដែលទាំងអស់នេះមាននៅក្នុងកម្មវិធីព័ត៌មានកំសាន្តរបស់ BTV ព្រឹត្តិការណ៍សេនេកាជនសម្រាប់ព័ត៌មានកំសាន្តជាតិដំបងនៅថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងតារាចម្រៀងដែលកំពុងតែមានប្រជាប្រិយភាពខ្លាំងនៅចុងឆ្នាំ2020នេះគឺកញ្ញាតនច័ន្ទសីមាកញ្ញាតនច័ន្ទសីមាគឺត្រូវបានភេកផ្លូវការរបស់ផលិតកម្មកាឡាក់ស៊ីនវត្រាគឺបានបង្ហាញដែរថាកញ្ញាកំពុងតែឈ្មោះទៅរកភាពជោគជ័យនៅក្នុងការបំបែកនៃកំណត់ត្រាដែល បាននិយាយពីរឿងវីយូវិញពិតជាខ្មាស់កញ្ញាតនច័ន្ទសីមាហើយវាពិតជាមិនគួរឲ្យជឿដែលតារាចម្រៀងវ័យក្មេងតនច័ន្ទសីមាប្រាប់ពេលមិនដល់មួយឆ្នាំវាដាច់គេទាំងអស់នេះបើយោងតាមការបង្ហាញឲ្យដឹងមុននេះបន្តិចនៅលើភ័យផ្លូវការរបស់ផលិតកម្មកាឡាក់ស៊ីនវត្រាភាពប្រែប្រួលនៃសិល្បៈក្នុងទសវត្សរ៍ថ្មី បានបញ្ជាក់ថាឲ្យឃើញពីប្រជាប្រិយភាពពិតរបស់តារាចម្រៀងគឺស្ថិតនៅលើសមត្ថភាពការតស៊ូការព្យាយាមនិងអត្តចរិតល្អនៅក្នុងការងារនៅលើភ័យផ្លូវការរបស់ផលិតកម្មកាឡាក់ស៊ីនវត្រាបាននិយាយថាតន់ច័ន្ទសីមាគឺជាកម្ពូលតារាចម្រៀងក្មេងម្នាក់ដែលមានអ្នកទស្សនាច្រើនជាងគេនៅកម្ពុជានៅឆ្នាំ2020នេះ ហើយចំនួនអ្នកទស្សនាច្រើនរហូតដល់ទៅជាង400,000,000លានដងឯណោះបើទោះបីជាយ៉ាងនេះក្តីអ្នកគាំទ្រក៏ដូចជាអ្នកសិល្បៈទាំងអស់កំពុងតែចាំមើលថាតើអាចមានតារាចម្រៀងណាដែលអាចដណ្ដើមតំណែងតន់ច័ន្ទសីមាបាននៅក្នុងទស្សវត្សរ៍ថ្មីនេះតន់ច័ន្ទសីមាត្រូវបានគេដឹងថាគឺជាតារាចម្រៀងដែលមានភាពរស់រវើកទាក់ទាញម្នាក់ បាទទោះបីជាបទចម្រៀងនោះក្រុមហ៊ុនតម្រូវឲ្យច្រៀងក្រោយតារាចម្រៀងប្រុសក៏ដោយក្នុងនោះបទចម្រៀងទាំងអស់សុទ្ធតែទទួលបានការគាំទ្រយ៉ាងខ្លាំងបច្ចុប្បន្ននេះស្ទើរតែគ្មានពេលសម្រាប់ខ្លួនឯងដែលតារាចម្រៀងស្រីល្បីឈ្មោះរូបនេះបានធ្វើការងារស្ទើរទាំងស្រុងជាមួយនឹងផលិតកម្មកាឡាក់ស៊ីនវត្រាវាពិតជាគួរឲ្យស្ញាច់សរសើរនឹងការខិតខំប្រឹងប្រែងតស៊ូរបស់គាត់ណាស់